CIT គិតខំពុះពៀបំបែករឿងក្តីស៊ូទាំងយប់ទាំងថ្ងៃទូហេតុការអ្វីគិតមិនរួចឡើយតាមចាប់អូក្រិតជនដោះស្រាយគ្រប់បញ្ហាទួលំបាកយ៉ាងណាយើងបដិញ្ញាដោះស្រាយឲ្យបានមួយយើងជា CITសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានរឿងពិសេសមហាពិសេសចង់ជម្រាបជូនបងប្អូនទាំងអស់គ្នាតកតងជាមួយរបស់ឈ្នាញ់នេះនេះទឹកប្រទាលកន្ទុយកាហ្វេធីបេសដំបូងគឺយើងយកវាមកខ្លះសេក្នុងធុងទឹកកកឬទូទឹកកកទុកវាឲ្យត្រជាក់ហើយខ្វះវាលសុបហើយកញ្ញាមកចែមកកំប៉ុងកន្ទុយ2500រៀលបាននឹងឆ្ងាញ់បាននឹងសុខភាពចំណាំមកច្បាស់ទឹកប្រទាលកន្ទុយកាហ្វេធីបេសរបស់ឆ្ងាញ់93គីឡូឥឡូវហ្នឹងនៅសល់73គីឡូដូចជាតមហានិងហាត់ប្រាណពេលដែលខ្ញុំឃ្លានខ្លាំងញ៉ាំនំ AFC ព្រោះនំនេះធ្វើមកពីស្រូវសាលីវាអាចងាយធ្វើយើងធាត់នំប្រៃ AFC សម្បូរជាតិសរសៃញ៉ាំច្រើនយ៉ាងណាក៏មិនធាត់ណែញ៉ាំមើលមួយទៀតមកនំបំពង់គ្រីមពីធីស្រួយឆ្ងាញ់កែមាត់អូសខេកាន់តែត្រជាក់កាន់តែឆ្ងាញ់កាន់តែជក់ចិត្តដូចការ៉េអញ្ចឹងនំខេកអូរីអូថ្មីញ៉ាំហើយចង់ញ៉ាំទៀតមានរឿងអីនឹងចៅនាងពីរនាក់នឹងម្ដំឈ្លោះគ្នាបាយាយហើយចោឈ្លោះគ្នារឿងអីចៅឈ្លោះគ្នាម្ដំគ្នាស្អាតលោកយាយហើយចោចៅថាមួយណាស្អាតជាងលោកយាយស្អាតជាងអូយគួរឲ្យស្រឡាញ់ណាស់លោកអើយលោកហើយចោចៅឃ្លានអីនៅនឹងឃ្លានហើយលោកយាយហើយចឹងចៅនៅគួយលេងហ្នឹងណាចាំយាយទៅយកអីញ៉ាំណាចៅណាកុំទៅណាណាកូនណាពីសៃអើយពីសៃចៅពីសៃអាអូយបាត់ចៅខ្ញុំទៅណាហើយពីសៃអើយបាត់ទៅណាហើយច
ចៅអូយពិសីអើយអូយពិសីអើមៀបាក់ពិសីចៅពិសីអូយពិសីអើយខ្ញុំបាទម៉ាក់ខ្ញុំទៅដល់វិញឥឡូវហើយពេលវិស័យបាត់ណាពេលនៅណាម៉ែមុននឹងបាត់ចៅនឹងអង្គុយលេងមុខផ្ទះនឹងណាកូនហើយម៉ែក៏ចូលទៅយកទឹកដោះគោមកឲ្យចៅស្ទៀតទៅមកពេញបាត់ចៅទៅហើយហើយម៉ែមានឃើញណាគេផ្លៃមុខចូលមកនឹងអត់ម៉ែអត់ឃើញទេកូនអើយម៉ាក់មានរឿងអីហើយណាកូនខ្ញុំហើយចាំបាច់ស្លុតម៉ាក់អូនបងនេះកូនខ្ញុំបាត់ណាបងដឹងហើយថាវាបាត់ហើយម៉ាក់ក៏គាត់បានខលតបងដែរហើយម៉ាក់ហេតុអីបានវាបាត់ចៅវាលើលេងមុខផ្ទះនេះឲ្យម៉ាក់ឥឡូវទៅចូលទៅយកទឹកដោះគោឲ្យចាប់ទៅចេញមកវិញបាត់ចៅទៅហើយម៉ាក់គាត់តែក្មេងមួយម៉ៃមើលអង្កាត់ទេឯងចិត្តត្រជាក់ជាក់សិនមើលបងបានតាក់ទងទៅខាងអាជ្ញាធរហើយហីទីទៀតបងទៅជួបគេឲ្យគេជួយតាមរយយើងបងឯងនិយាយមានន័យថាម៉េចកូនខ្ញុំទៅ5ឆ្នាំឯងបងគិតថាវាទៅលេខក្រែទេម៉ែនេះបងបានតាក់ទងទៅខាងអាជ្ញាធរហើយហីហើយបងក៏បានដាក់ពាក្យទៅខាងក្រុមស៊ើបអង្កេតដែរឲ្យគេជួយតាមរយយើងឯងចិត្តត្រជាក់ជាក់សិនទៅកុំឲ្យម៉ាក់គាត់ភ័យជាងនឹងទៀតបងនេះកូនខ្ញុំបាត់ណាឲ្យខ្ញុំនៅស្ងៀមខ្ញុំស្ងៀមអត់កើតទេឥឡូវស្តាប់បងសិនបានអត់សស្រីក៏អត់នេះសស្រីលោកនេះមកយើងមានរឿងក្រៃជាបន្ទាត់មានមេធាវីម្នាក់គាត់បានដាក់ពាក្យបណ្ដឹងក្នុងរបាយការណ៍សេថាគាត់បាត់បាត់មួយស្រីគាត់សង្ស័យថាមានគេចាប់យកទៅក្មេងស្រីឈ្មោះពិសីអាយុ5ឆ្នាំលោកនេះរឿងនឹងទំកើតផឹកមិញគូសាក្មេងស្រីនិយាយថាមានចំណុចខ្លះគួរឲ្យសង្ស័យអញ្ចឹងហើយបានគាត់គិតថាក្មេងស្រីនឹងត្រូវបានគេចាប់ទើបគាត់មកដាក់ពាក្យបណ្ដឹងចុះគ្រូសាជួយនឹងគ្រូមានដាក់ពាក្យបណ្ដឹងទៅអាជ្ញាធរមូលដ្ឋានតាមរកក្មេងស្រីនឹងនៅលោកនេះតាមខ្ញុំដឹងបានដាក់ហើយបើបាត់ក្នុងភូមិគួររកឃើញតែរកឃើញដូច្នេះហើយទើបខ្ញុំទទួលរឿងក្រៃនឹង
ចុកខ្លួនឯងផងទៅណាខ្ញុំបាត់កូនម៉ាក់ម៉ាក់ថាខ្ញុំទៅណាចុកខែងបងខ្លួនឯងថាឲ្យខ្លួនឯងទៅចាំនឹងសិនអីគាត់មិនដែរមានកូនគាត់មិនដឹងថាការបាត់កូននេះវាស្លូឈាមប៉ុណ្ណាខ្ញុំមិនអាចដឹកស្គៀមបែបនេះបានទេម៉ាក់កូនកុំទៅអីកូនកូនមកវិញសិនមកម៉ែសុំទោសសុំគុណព្រះជួយគុំក្រងចៅខ្ញុំផងហើយរកគេចាប់ឃើញវិញមកព្រះអង្គព្រះអង្គអូយកូនអើយកូនមកសុំទោសចៅអើយមីងជំរាបសួរចាលើកដៃថ្វាយព្រះមួយមួយម៉ាក់ពួកគាត់ជាក្រុម CIT ម៉ាក់ដែលគាត់មកជួយស៊ើបរឿងក្តីរបស់ក្មួយពិសីម៉ាក់ចាកូនហើយចុះវណ្ណរាតណាយម៉ាក់អឺគេចេញទៅក្រៅមិញហ្នឹងកូនហេវាតណាកែខ្ញុំឲ្យវាចាំនៅហ្នឹងឯងម៉ាក់អត់ដឹងដែរហ្នឹងកូនអើយគាត់វាអត់ស្ដាប់ទេអានេះចាប់មែនហ្មងអញ្ចឹងពួកលោកអញ្ជើញចូលក្នុងបាទចាសុំជើញក្មួយចាមួយសាយញ៉ាំនំមែមកលោកឯងជាពីណាគេនាងទៅណាកូនខ្ញុំនឹងអាយទៅជួបកូនខ្ញុំខ្ញុំអត់ឲ្យនាងជួបទេនាងទៅវិញទៅកូនខ្ញុំអត់ទេថាខ្ញុំអត់ជួបទេអត់ទេបើទេអត់ព្រៀងទៅជួបកូនខ្ញុំThank you.
ក្រុមសើបអង្កេតគេមកអ่ะចង់សួរនាំហ្មងឯងបងអើយអញចាំមិនក៏មិនចាំបងសាប់ថ្ងៃមានកូនម្ដងមើលខ្ញុំមិនអាចនៅក្នុងផ្ទះស្ងៀមបានទេចុះឥឡូវឯណាណាខ្ញុំកំពុងតែទៅផ្ទះម៉ាក់ក្មេងរបស់ខ្ញុំឥឡូវគេមកពីផ្ទះណាគេមិនចុះក្រែងបងដឹងរឿងនឹងដែរបងនិយាយជាមួយខ្ញុំទៅប៉ុណ្ណឹងបានហើយហ្ឡូហ្ឡូចំមកនេះសុំទោសលោកបាទហើយចុះប្អូនឯងគេទៅណាគេទៅផ្ទះម៉ែគ្នាវិញទៅធ្វើអីប្រហែលជាវាទៅរោប្រពន្ធវាហីព្រោះអីវាសង្ស័យថាប្រពន្ធវាជាអ្នកយកកូនទៅអញ្ចឹងមិនអីទេខ្ញុំសុំសួរលោកមេធាវីថាជនអង្គឈ្មោះអីហើយលោកត្រូវមកជាមួយជនអង្គខ្ញុំឈ្មោះសវណ្ណរិទ្ធហើយគាត់ជាម្ដាយរបស់ខ្ញុំហើយក្មេងស្រីដែលបាត់ខ្លួនហ្នឹងត្រូវជាក្មួយស្រីរបស់ខ្ញុំឈ្មោះពិសីហើយឪពុករបស់វាឈ្មោះសវណ្ណរាជាប្អូនប្រុសរបស់ខ្ញុំបង្កើតរឿងរ៉ាវដែលបាត់ហ្នឹងយ៉ាងម៉េចដែរអឺពីព្រឹកមិញហ្នឹងចៅខ្ញុំគេអង្គុយលេងនៅមុខផ្ទះនេះលោកក្មួយហើយខ្ញុំហ្នឹងក៏ចូលទៅយកទឹកដោះគោមកឲ្យគេញ៉ាំតែដល់ពេលខ្ញុំចេញមកវិញក៏បាត់ចៅទៅហើយហើយទ្វាររបងក៏របើកហើយបាត់ចៅខ្ញុំថ្មងនឹងណាក្មួយនៅក្នុងរបាយការណ៍លោកបញ្ជាក់ថាមុនពេលកាត់ហើយមានរឿងអត់ប្រាប់ប្តីលោកអាចនិយាយបន្ថែមបានអត់មករយៈហ្នឹងមានជនមិនស្គាល់មុខម្នាក់ចេះតែមកអឺតលើមកលើមុខលបងផ្ទះមើលមកខួយស្រីរបស់ខ្ញុំមិនដឹងតែគេមានបំណងអីទេចុះរឿងហ្នឹងកើតឡើងប្រហែលថ្ងៃលើរឿងហ្នឹងមិនមែនទឹកម្ដងពីរដងហ្នឹងទេក្មួយគឺច្រើនដងហើយមកអត់លើមអត់លើមហៅអីហ្នឹងណែហេអញកំពុងធ្វើអីហ្នឹងមិនអត់មើលកូនចឹងមានរឿងអីម៉ាក់មិនដឹងពីណាទេមកឈប់ឡានមុខផ្ទះណោះឲ្យសម្លឹងមើលកូនឯងដាក់ភ្នែកសោះពីណាគេម៉ាក់ហើយម៉ាក់ធ្វើម៉េចដឹងបើគេទៅបាត់ហើយហ្នឹងនេះលោកភិនភាកទាំងឡានទាំងមនុស្សនិងស្លាកលេខស្វាមើលមុខអាម្នាក់នឹងទៅដូចជាអត់ស្រួលទេក្មួយខ្ញុំគិតថាគេនឹងឲ្យចាប់ចៅខ្ញុំទៅអញ្ចឹងលោកមានកំណត់អត្តសញ្ញាណជនល្មើសបានខ្លះទេអត់ទេលោកមិនអីទេបានតម្រូវប៉ុណ្ណេះពួកយើងអាចធ្វើការបានចាចុះម្ដាយក្មេងស្រីដែលបាត់ខ្លួននឹងគាត់នៅណានាងហើយនឹងប្អូនប្រុសខ្ញុំបានលែងលះគ្នា5ខែហើយអាចទៅរួចអត់ប្អូនឆ្លៃលោកយកកូនស្រីលោកទៅអូនបេះរៀងអូនបេះរៀងអសអេចកែអូនមួយក្តាប់សាច់ផ្លាព្រឺលលងហើយមិនងាយឈឺណាស់រៀងអូនស្អាតណាស់ក៏ប៉ុន្តែទីបេះរ
ៀងអូនបេះរៀងអូនបេះរៀងអូនអសអេចកេះអូនមួយក្តាប់សេចក្លាព្រលលងហើយមិនងាយឈឺផ្ដាស់រៀងអូនស្អាតណាស់ក៏ព្រោះតែធីបេះនឹងចាជ្រើសរើសផលិតផលល្អដើម្បីសុខភាពល្អធីបេះផ្លែឆ្ងាយជីទ្រាំដល់ហើយនេះខ្ញុំមាននំអំពងគ្រីមវិធីចំណែកខ្ញុំគឺមានការ៉េមចំណែកខ្ញុំមានរបស់ឆ្ងាញ់ឆ្ងាញ់ហ្មងខ្ញុំមួយការ៉េមនំខៅនេះណែរបស់ឆ្ងាញ់ញ៉ាំនំអំពងគ្រីមវិធីជាមួយការ៉េមពិតជាឆ្ងាញ់ណាស់ហើយទីបេះឡូវរ៉ាជារបស់ឆ្ងាញ់ពិតពិតនំអំពងគ្រីមវិធីស្រួយឆ្ងាញ់កែនម៉ាស់ដើម្បីសុខភាពល្អនិងរាងស្អាតយើងត្រូវមានទម្លាប់ល្អល្អដូចជាសម្រាប់ឲ្យបានគ្រប់គ្រាន់ហាត់ប្រាណឲ្យបានទៀងទាត់និងជ្រើសរើសរបបអាហារឲ្យបានត្រឹមត្រូវមិនមែនតមអាហារពេកទេណាសម្រាប់អាហារសម្រន់ខ្ញុំចូលចិត្តញ៉ាំនំប្រៃ ASC ផលិតពីស្រូវសាលីបន្លែដែលសម្បូរជាតិសរសៃនិងវីតាមីនល្អៗសម្រាប់សុខភាពញ៉ាំច្រើនយ៉ាងណាក៏ឡើងកាឡូរីដែរណាមកសាច់ញ៉ាំប្រាក់គ្នានំប្រៃ ASC សម្បូរជាតិសរសៃញ៉ាំច្រើនយ៉ាងណាក៏មិនធាត់អូសាប់ខេកាន់តែត្រជាក់កាន់តែឆ្ងាញ់កាន់តែជក់ចិត្តដូចការ៉េមអញ្ចឹងនំខេកអូរីអូថ្មីញ៉ាំហើយចង់ញ៉ាំទៀតមានកាអីនឹងកូនម៉ែជីតាតាណាអត់ឃើញផងកូនខ្ញុំបាត់ហើយហើយមានឃើញជីតាជាកូនខ្ញុំមិននេះអត់អត់ផងហើយបាត់ពីស្មានណាកូនបាត់ពីផឹកមិញអាជីតាក៏អត់នៅមិនដឹងជីវាទៅណាអញយឺម៉ែបើជីតាមកវិញណាឃើញកូនខ្ញុំនៅជាមួយទេបាក់ខ្ញុំផងខ្ញុំបារម្ភពីក្មួយហើយម៉ាក់អញ្ចឹងទៀតខ្ញុំរឹតតែបារម្ភកូនក៏បារម្ភពីម៉ែអីបារម្ភពីប្អូនកូនឯងវិញទៅបាទតបាយពីប្រពន្ធហើយឥឡូវប្រាប់តបាត់កូនទៀតបាក់បារម្ភខ្លាំងណាស់កូនម៉ាក់ខ្ញុំយំអីម៉ាក់កូនអត់ចង់ឃើញម៉ាក់ពិបាកអញ្ចឹងទេបងគ្នាយល់យ៉ាងម៉េចដែរប
័ត៌មាននៅមានចន្លោះខ្ញុំពិបាកសន្និដ្ឋានណាប៉ុន្តែបរិសុទ្ធដែលឈប់ឡានលួចមើលពិសីនោះពិតជាគួរឲ្យសង្ស័យមែនខ្ញុំយល់សារវិជ្ជាឬមួយក៏គេជាជនចាត់ចម្រិតក្មេងស្រីបើជាករណីចាត់ចម្រិតមែនក្រុមចាត់ចម្រិតនោះគួរតែមកក្រុមគ្រួសាររបស់វិស័យឯងប៉ុន្តែហេតុអីបានស្ងាត់មែនចុះម្នាក់នឹងគេទៅលុបលោនៅផ្ទះក្មេងស្រីនឹងទៅអីដែរនោះអាចថាគាត់ជាមនុស្សដែលឆ្លាញ់ក្មេងចុះបើអត់មែនអញ្ចឹងគេមានបំណងអល់ល្អជាមួយក្មេងតាមដានអត្តសញ្ញាណជននោះទៅហើយមួយទៀតហៅម្ដាយក្មេងស្រីនោះមកសាកសួរទៅបាទតោះបន្តការងារឡាននឹងមកទៀតហើយនៅដើមអាវាដូចរត់តែដងចឹងឲ្យតែឃើញម៉ាក់វាទៅបាត់ហើយម៉ាក់ថ្ងៃក្រោយហ่ะបើឡាននោះមកទៀតហ่ะម៉ាក់ជួយទូរស័ព្ទខត់នឹងមនុស្សនឹងផ្លាត់លេខឡានឲ្យបានអឺអឺម៉ាក់យល់ហើយណាកូនកូនណែម៉ែថតបានហើយទាំងឡានទាំងមនុស្សហ្នឹងមើលម៉ែចង្រៃ
អត់ណាកូនអញអត់ដឹងទេទៅថ្ងៃណាមកវាយនោះម៉ាក់អង្គុយមកកូនម៉ាយអូនកុំគិតច្រើនពេកកូនឯងបងក៏ស្រឡាញ់ដូចជាកូនបងអញ្ចឹងបើស្រឡាញ់យើងស្រឡាញ់ដូចគ្នាហើយបើបាត់យើងក៏ត្រូវជួយតាមរកគ្នាដែរស្អែកហ្នឹងក្រុម CIT គេចុះមកស៊ើបសួរពីរឿងប្រពន្ធបងឯងឯងត្រូវតែឆ្លើយឲ្យអស់ដើម្បីគេងាយស្រួលក្នុងការជួយឯងយល់នៅកុំគិតច្រើនពេកស្អែកនឹងបងនឹងម៉ាក់នឹងជួយបងឯងទៅកុំចឹងអីណាកូនណាចាំស្អែកចាំម៉ាក់ជូនកូនទៅណាកូនកុំធ្វើចឹងអីណាកូនណាមកកូនមិនមិនទៅម៉ាក់រត់ទៅពិបាកហើយមនុស្សដែលទៅរញ៉េញ៉ៃផ្ទះលោកសវណ្ណរាងឈ្មោះខៀងអាយុ35ឆ្នាំគេជាបុគ្គលិកក្រុមហ៊ុនដឹកជញ្ជូនមួយហើយអីដែលគួរឲ្យចាប់អារម្មណ៍គេធ្លាប់ប្រព្រឹត្តបទល្មើសបទល្មើសគេគេធ្លាប់ត្រូវចាប់ខ្លួន2ដងពីបទចាប់ក្មេងស្រីចាប់ទៅអីចាប់ចម្រិតនៅក្នុងរបាយការណ៍បានបញ្ជាក់ខ្ញុំក៏អត់ដឹងដែរលោកនេះអាចជាពួករោគចិត្តដែលចាប់ក្មេងស្រីទៅប្រព្រឹត្តអំពើអនាចារបើសិនជាជនម្នាក់នេះធ្វើដូចជារចនាយាយម៉ែហើយគេចាប់ពិសីអញ្ចឹងពិសីប្រកាសជាជួបគ្រោះថ្នាក់ឲ្យលោកនេះហ្ឡូបាទជំរាបសួរអទុំមកដល់ទីសក្ការយើងបាទចាំតែជិញស្វណ្ណរាមកដល់ទីសក្ការយើងតាត់អីយកបន្តការងារសិនតាអឺយ៉ាងចឹងពិសាមានបានអាស័យដ្ឋានជនម្នាក់នេះមានស្វណ្ណខ្ញុំមានទិន្នន័យគេអស់ហើយល្អនិយាយចឹងឲ្យទៅហៅប្រពន្ធស្វណ្ណរាមកចាំមិនទេពួកខ្ញុំទាំង3នាក់បានទៅដល់ផ្ទះរបស់គាត់ហើយតែគាត់នៅតែម្ដាយតាមសម្ដីរបស់ម្ដាយហើយនឹងបងប្រុសស្វណ្ណរានិយាយថាប្រពន្ធរបស់គេឈ្មោះជាតាទៅត្រូវយលោកមានបោះសវណ្ណវិសាទៅតាមដានខៀងទៅរចនាថាសវណ្ណរាមកសួរចប់ចាំទៅតាមដានជាតាបាទលោកមានHey, កាន់តែត្រជាក់កាន់តែឆ្ងាញ់កាន់តែជក់ចិត្តដូចការ៉េមអញ្ចឹងនោះហេតអូរីអូថ្មីញ៉ាំហើយចង់ញ៉ាំទៀតខ្ញុំ98គីឡូឥឡូវហ្នឹងនៅសល់73គីឡូដូចជាតមហានិងហាត់ប្រាណពេលដែលខ្ញុំឃ្លានខ្លាំងញ៉ាំនំ AFC ព្រោះនំនេះធ្វើមកពីស្រូវសាលីវាអត់ងាយធ្វើយើងធាត់នំប្រៃ AFC សម្បូរជាតិសរសៃញ៉ាំច្រើនយ៉ាងណាក៏មិនធាត់ពីក្រៀមញ៉ាំនំក្រេមមីធីជាមួយការ៉េមពិតជាឆ្ងាញ់មែន តាំងតែ
រក្សាភាពស្រួយឆ្ងាញ់សូមទុកនំគ្រីមមីធីក្នុងទូទឹកកកនំកំប៉ុងគ្រីមមីធីស្រួយឆ្ងាញ់កែនមកចូលរួមទប់ស្កាត់នឹងជំងឺកូវីដទាំងអស់គ្នាដោយលាងដៃជាមួយនឹងសាប៊ូនិងពាក់ម៉ាស្កាឲ្យបានត្រឹមត្រូវខិតងឹតការងារខ្ញុំមិនចូលសម្លេងអញ្ចឹងខ្ញុំត្រូវតែថែរក្សាសម្លេងខ្ញុំឲ្យបានល្អបើមិនជាខ្ញុំញ៉ាំប៉ែមឬក៏ជាតិកាខ្លាំងធ្វើឲ្យខ្ញុំឈឺកព្រោះវាធ្វើឲ្យប៉ះពាល់ដល់ការងារខ្ញុំខ្ញុំយល់ថារបស់ឆ្ងាញ់គឺជាភេសជ្ជៈដែលផ្សំពីប្រទាលធម្មជាតិអញ្ចឹងធ្វើឲ្យបំពង់កខ្ញុំស្រឡះដូច្នេះហើយខ្ញុំក៏ញ៉ាំវាជារៀងរាល់ថ្ងៃរសជាតិឆ្ងាញ់រួមទាំងមានសាច់ប្រទាលច្រើនទន់ៗនិយាយរួមទៅឆ្ងាញ់ហ្មងខ្ញុំចូលចិត្តខ្ញុំប្រែប្រួលច្រើនក៏ពេលពវៀននេះក៏លែងធ្វើទុកដូចមុនលែងប៉ះពាល់ដល់ការងារនិយាយចំទៅស្រួលខ្លួនហ្មងក្រុមគ្រួសារមិត្តរួមការងារខ្ញុំចង់ឲ្យពួកគាត់មានសុខភាពល្អប្រព័ន្ធរាងកាយខ្លាំងមិនងាយផ្ដាសាយT-Best Aloe Vera ជ្រើសយកផលិតផលល្អដើម្បីសុខភាពល្អលោកនាងបាទអញ្ជើញអ្នកមីងបងអញ្ជើញអញ្ជើញយេសូលបាទជិះសូមជិះពួកខ្ញុំបានរកឃើញអ្នកដែលលួចមើលផ្សេងហើយវានៅណាលោកលោកស្មូរអារម្មណ៍សិនទៅពួកយើងកំពុងធ្វើការហើយចំពោះប្រពន្ធលោកពួកយើងចង់ឲ្យគាត់ផ្ដល់ចម្លើយប៉ុន្តែគាត់នៅផ្ទះទេហើយឬមួយចំនួនអ្នកមីងឲ្យលោកមេធាវីបានប្រាប់ខ្ញុំអស់ហើយលោកមានឯបន្ថែមទៀតទេមែនហើយកូនបែកគ្នាកន្លះឆ្នាំហើយលែងក៏ម្លែងនៅជាមួយគ្នាក៏អត់នៅហើយកូនក៏មិនឲ្យគេឃើញមុខទៀតហើយកូនបែកគ្នានេះម៉ាក់ក៏អត់ដឹងរឿងអីដែរនេះឥឡូវកូនឯងនិយាយតាមត្រង់មកមូលហេតុដែលពួកយើងបែកគ្នាគឺដោយសារប្រពន្ធរបស់ខ្ញុំប្រើប្រាស់គ្រឿងញៀនថាម៉េចកូនឯងនិយាយម្ដងទៀតមើលត្រូវហើយប្រើប្រាស់គ្រឿងញៀនមិនម៉េចបើឯងធ្វើដល់មេធាវីគ្រាន់តែពាក្យប្រើប្រាស់គ្រឿងញៀនប៉ុណ្ណឹងបើឯងអត់យល់ដែរប្រពន្ធរបស់ខ្ញុំប្រើប្រាស់គ្រឿងញៀនវាធ្វើបាបកូនរបស់ខ្ញុំរាល់ថ្ងៃអញ្ចឹងហើយបានខ្ញុំយកកូនទៅនៅជាមួយម៉ែហើយរឿងធំប៉ុណ្ណាណីមិនក៏ឯងមិនប្រាប់មកទេរឿងវាគួរអាម៉ាស់ខ្ញុំមិនចង់រំលឹកដោយសារខ្ញុំនៅស្រឡាញ់ប្រពន្ធរបស់ខ្ញុំខ្ញុំមិនចង់ឲ្យរឿងវាវែងឆ្ងាយខ្ញុំទុកឱកាសឲ្យនាងកែខ្លួនអញ្ចឹងហើយបានខ្ញុំយកកូនទៅនៅជាមួយម៉ែដោយសារខ្លាចថ្ងៃណាមួយប្រពន្ធរបស់ខ្ញុំបែកឆ្នាំវាយកូនរបស់ខ្ញុំស្លាប់ហើយរឿងហ្នឹងពីដំបូងមិនមិនដែរគេខ້ອຍអត់មានលេខកៅម៉ាក់ចឹងទៀតទេលឺអត់ឃើញបែកកៅម៉ាក់អត់និយាយអត់ចេះស្ដាប់គ្នាទេប្រាប់ពីម្ដងអត់ស្ដាប់គ្នាទេខូចណាស់ខូចលេងមួយកូនគេណាចិត្តផ្ទះធ្លាប់តាមកូនគេអស់ហើយកូនគេអស់ហើយវាធ្វើអត់ឯងមិនក្បាយកូនខ្លាំងម៉ែវិស័យធ្វើបាយកៅអត់ឲ្យអូនវាយមិនខ្មិចគ្រាន់តែកៅមួយសោះហ្នឹងអូនឯងវាយកូនដូចសត្វអញ្ចឹងចិត្តាឥឡូវឯងផ្លែកហ៎ខ្ញុំព្យាយាមស្វែងរកចម្លើយដែរខ្ញុំសួរម្ដាយក្មេករបស់ខ្ញុំផងសួរអ្នកចិត្តខាងផងចុងក្រោយទើបខ្ញុំដឹងការពិតអូនធ្វើអីនេះឲ្យបើធ្វើការឯងអញ្ចឹងថាបានមួយរយៈនេះបណ្ដៃសាហាវអ
បងកុំយកកូនយទៅណាបងលែងខ្ញុំអត់ទេបងថាលែងបងកូនមានរឿងអីទេកូននេះកូនម៉ែឯងប្រើប្រាស់ខ្លាំញៀនអញ្ចឹងតើបាទមកចែកនេះសហាយដល់កូនខ្ញុំណាកូននិយាយគ្នាសិនកូនកុំតាន់ដល់ទៅនិយាយគ្នាសិនណាអរិម៉ែខ្ញុំសុំយកកូនរបស់ខ្ញុំនេះទៅនៅជាមួយម៉ាក់ខ្ញុំមួយរយៈសិនខ្ញុំខ្លាចប្រពន្ធរបស់ខ្ញុំនេះវាកូនខ្ញុំស្លាប់ហ่ะកូនឈប់សិនទៅកូនកូនហើយឯងឯងវាយ៉ាងម៉េចនឹងហ่ะឯងវាយ៉ាងម៉េចនិយាយប្រាប់ម៉ែមកឯងយ៉ាងម៉េចហ่ะនិយាយប្រាប់ម៉ែមកឯងវាយ៉ាងម៉េចមិនក៏ឯងធ្វើអញ្ចឹងហ่ะឯងវាយ៉ាងម៉េចប្រាប់ម៉ែមើលមូលហេតុដែលខ្ញុំមិនចង់និយាយរឿងនេះដោយសារតែខ្ញុំវាអាម៉ាស់ហើយណាមួយទៀតខ្ញុំទៅស្រឡាញ់ប្រពន្ធរបស់ខ្ញុំខ្ញុំចង់ទុកឱកាសនាងកែខ្លួនបើលោកស្រឡាញ់ប្រពន្ធមែនលោកគួរតែនៅចិត្តនាងផ្ដល់កម្លាំងចិត្តឲ្យនាងឆាប់ដាច់គ្រឿងញៀនលោកអត់គួរទៅចោលនាងអញ្ចឹងកំហុសគឺមកពីខ្ញុំណាស់ដែលខ្ញុំមិនបាននៅក្បែរនាងដោយសារតែខ្ញុំស្រឡាញ់កូនរបស់ខ្ញុំខ្ញុំមិនចង់ឃើញកូនរបស់ខ្ញុំគ្រោះថ្នាក់ដោយសារប្រពន្ធរបស់ខ្ញុំលោកដឹងពីមូលហេតុដែលនាងប្រាប្រាស់គ្រឿងញៀនអត់ខ្ញុំមិនដឹងទេតាំងពីពេលណាដោយសារមូលហេតុអីគ្រាន់តែដឹងថាមួយរយៈនេះខ្ញុំឲ្យលុយតានាងចេះតែអស់ហើយដល់ពេលដែលខ្ញុំសួរនាំគឺឆ្លោះគ្នារហូតថ្ងៃក្រោយបើមានរឿងធំអញ្ចឹងពិភាក្សាមិនបងឯងនៅស្ងៀមមិននិយាយអញ្ចឹងវាឃើញរឿងកាន់តែធំនេះបងឯងអត់យល់ពីខ្ញុំទេឯងគិតតែបងជាអ្នកតន្ត្រីមែនបងនឹងម៉ាក់ត្បិតតែជួយខ្លួនឯងមិនបានច្រើនក៏ដោយតែយ៉ាងហោចណាស់ក៏អាចជួយសម្រួលឲ្យស្រួលដោះស្រាយជាងនេះដែរនិយាយអញ្ចឹងលោកអាចប្រាប់ខ្ញុំពីរបៀបបែកនឹងបាននេះបែកផ្ទះគ្នាឬក៏បែកថ្មងបែកផ្ទះហើយកូននឹងខ្ញុំនិយាយយកមកមើលដូចឃើញយ៉ាក់ស្ដែងអញ្ចឹងពេលតែបែកគ្នានឹងនាងមានទៀមទាកូននឹងឯងទៀមទាតែខ្ញុំមិនឲ្យរិតហើយប្អូនប្រុសឯងធ្វើអញ្ចឹងតើវាអាចខុសឬអត់ហើយប្អូនថ្លៃឯងនេះប្រាប់ប្រាស់គ្រឿងញៀនអញ្ចឹងវាអាចមានទោសអីអត់កូនខុសមែនខុសទាំងពីរទាំងអាអូនវាមិនទាន់លែងលះគ្នាទេវាមានសិទ្ធអីដែលហាមិនឲ្យម៉ែកូនគេជួបគ្នាហើយបើប្រពន្ធវាចាប់កូនវាទៅមែនវារត់ទៅខុសជាងនឹងទៅទៀតតឡាកានឹងពិនិត្យទៅតាមអង្គហេតុហើយនឹងដាក់ទោសទៅតាមនឹងខ្ញុំបារម្ភថាអ្វីដែលធ្ងន់ធ្ងរជាងនេះគឺជាតាប្រើប្រាស់គ្រឿងញៀននឹងតែម្ដងសួស្តីលោកលោកឈ្មោះខៀងមែនទេបាទខ្ញុំហ្នឹងឈ្មោះខៀង
ពួកខ្ញុំជាក្រុមស៊ើបអង្កេត CIT លេងងើបឡើងចាំងើបខ្ញុំខកអីគេបានចាប់ខ្ញុំតាលោកខៀងលោកឆាប់និយាយប្រាប់ពួកខ្ញុំមកលោកយកពិសីទៅលាក់នៅកន្លែងណាខ្ញុំអត់បានដឹងទេហើយក្មេងហ្នឹងខ្ញុំក៏អត់បានចាប់ដែរពួកលោកឯងចោតខ្ញុំខុសហើយបើលោកមិនបានចាប់ក្មេងស្រីនោះមែនហេតុអីក៏លោកជិះឡានទៅចោតមកផ្ទះគេរាល់ថ្ងៃហើយលួចមើលក្មេងស្រីនោះរាល់ថ្ងៃទៀតមិនតែប៉ុណ្ណោះលោកបានទិញនំចំណីឲ្យនាងញ៉ាំទៀតលោកមានបំណងអីឲ្យប្រកបខ្ញុំមានដងអីទេខ្ញុំគាត់ឃើញក្មេងស្រីនឹងស្អាតគួរឲ្យស្រឡាញ់គាត់តែប៉ុណ្្នឹងពួកលោកឯងចោលតែខ្ញុំចាំក្មេងនឹងដែរអាកັບកិរិយាលោកប្រវត្តិលោកធ្លាប់ចាប់ក្មេង2ដងហើយរូបថតបាត់ម្ចាស់ក្នុងបន្ទប់លោកសុទ្ធតែជាផុសតាំងដាក់បន្ទប់បើលោកបានចាប់ក្មេងស្រីពិសីនោះមែនអញ្ចឹងលោកឆាប់សារភាពមកថាលោកយកនាងទៅលាក់នៅកន្លែងណាខ្ញុំពៀនតែតែខ្ញុំអត់ដឹកទេក្មេងនឹងខ្ញុំក៏អត់បានចាប់ដែរហើយខ្ញុំអត់ដឹកក្មេងនឹងនៅណាទេខំខ្លួនគេបដោះសំសិនទៅខ្ញុំមើលតែគាត់ដូចជាមិនសូវគ្រប់មកទេអញ្ចឹងហើយបានជាខ្ញុំមកទុកចិត្តខ្ញុំគិតថាគេប្រហែលជាលាក់ពិសីនៅកន្លែងណាមួយចាលោកនាងព្រៀងអូនបេះរៀងអូនបេះរៀងអសអីចកេះអូនមួយក្តាប់សាច់ផ្លាព្រឺលឡងហើយមិនងាយឈឺណាស់រៀងអូនស្អាតណាស់ក៏ប៉ុន្តែទីបេះរៀងអូនបេះរៀងអូនបេះរៀងអូនអសអីចកេះអូនមួយក្តាប់សាច់ផ្លាព្រឺលឡងហើយមិនងាយឈឺណាស់រៀងអូនស្អាតណាស់ក៏ព្រោះតែទីបេះនឹងចាផលិតផលល្អដើម្បីសុខភាពល្អ K-Best ណែញ៉ាំមើមួយទៀតមកនំបំពង់គ្រីមមីធីស្រួយឆ្ងាញ់កើនមាត់ដើម្បីសុខភាពល្អនិងរាងស្អាតយើងត្រូវមានទម្លាប់ល្អល្អដូចជាសម្រាប់ឲ្យបានគ្រប់គ្រាន់ហាត់ប្រាណឲ្យបានទៀងទាត់និងជ្រើសរើសរបបអាហារឲ្យបានត្រឹមត្រូវមិនមែនតមអាហារពេកទេណាសម្រាប់អាហារសម្រន់ខ្ញុំចូលចិត្តញ៉ាំនំប្រៃ ASC ផលិតពីស្រូវសាលីបន្លែដែលសម្បូរជាតិសរសៃនិងវីតាមីនល្អៗសម្រាប់សុខភាពញ៉ាំច្រើនយ៉ាងណាក៏ឡើងកាឡូដែរណាមកសាក់ញ៉ាំទាំងអស់គ្នានំប្រៃ ASC សម្បូរជាតិសរសៃញ៉ាំច្រើនយ៉ាងណាក៏មិនធាត់សាប់ខេកកាន់តែត្រជាកាន់តែឆ្ងាញ់កាន់តែជក់ចិត្តដូចការ៉េអញ្ចឹងនំខេកអូរីអូថ្មីញ៉ាំហើយចង់ញ៉ាំទៀត
សួស្តីសួស្តីលោកនាងម៉ែសាក់សួរគេបានអីខ្លះគឺគ្មានអីគួរឲ្យកត់សម្គាល់ទេលោកនាងពួកខ្ញុំបានទៅស៊ើបដឹងអស់ហើយថាម្នាក់ដែលឈ្មោះខៀងហ្នឹងគឺមិនមែនជាជនចាក់ចម្រិតក្មេងស្រីទេចុះរូបថតនឹងតុកខៀងហើយនឹងលើបមើលក្មេងហ្នឹងសាក់សួរគេយ៉ាងម៉េចហើយគេធ្វើព្រោះស្រឡាញ់ក្មេងលោកនាងមែនហើយលោកនាងខៀងគេធ្លាប់មានកូនស្រីអាយុ5ឆ្នាំដែលគួរឲ្យស្រឡាញ់ប៉ុន្តែកូនស្រីរបស់គេហ្នឹងបានលង់ទឹកស្លាប់អញ្ចឹងហើយបានគេដកចិត្តស្រឡាញ់កូនស្រីនឹងខ្លាំងពេកទើបគេមានអារម្មណ៍ស្រឡាញ់ក្មេងស្រីហើយរឿងដែលគេចាប់ក្មេងស្រីពីរនាក់លើមុនហ្នឹងក៏រសារគេស្រឡាញ់ក្មេងដែរគេបានធ្វើបាបពួកនាងសួស្តីរចនាសួស្តីរចនាលោកនាងខ្ញុំស្វែងរកជីតាឃើញហើយមានស្នាក់នៅផ្ទះសំណាក់មកកន្លែងឡោះពួកឯងទាំង3នាក់ទៅនាំខ្លួនទៅមកបាទលោកនាងតែគេមានកែអីពួកខ្ញុំមកពីក្រុមសង្កេតសេធីសូមជើញអ្នកនាងទៅទីស្នាក់ការរបស់ពួកខ្ញុំញ៉ោបានខុសអីឯងហើយខ្ញុំទៅទៅអីហើយតែចាប់កូនខ្លួនឯងខ្ញុំនឹកកូនមានរឿងអីនឹងចៅត្រង់ឃីស្អាតលោកយាយហើយចុះចៅថាមួយណាស្អាតជាងលោកយាយស្អាតជាងអូយគួរឲ្យស្រឡាញ់ណាស់ហើយចឹងចៅនៅគួយលេងហ្នឹងណាចាំយាយទៅយកអីឲ្យញ៉ាំណាចៅណាខ្ញុំចង់ជួបកូននៅក្បែរកូនបំពេញទូនាទីជាម្ដាយខ្ញុំខុសដែរហ៎បងដឹងអត់ប្តីបងទូឱកាសឲ្យបងជាច្រើនដងគាត់ថាឲ្យតែបងឯងប្តីគ្រឿងញៀនគាត់ឲ្យជួបកូនវិញតែបងឯងអត់ប្តាច់ឥឡូវនេះរឿងវាកាន់តែធំឱកាសតែតែមានសម្រាប់អ្នកធ្វើខុសតែសំខាន់យើងចេះចាប់ឱកាសនោះអត់ពីស្រីដែលជាកូនស្រីរបស់សវណ្ណរាត្រូវជាតាចាប់យកទៅ
គ្រឿងញៀនបំផ្លាញនៅគ្រប់យ៉ាងដោយរចនាញ័យចឹងឱកាសមានគ្រប់គ្នាសង្ឃឹមតែគាត់កែខ្លួនដើម្បីជួបជុំគ្រួសារស្វាន់វិសាលកសាងសំរឿងបញ្ជូនគេទៅតុលាការទុកឲ្យតុលាការជាអ្នកសម្រេចទៅបាទលោកនេះអរគុណពួកលោកហើយដែលបានជួយរកក្មួយខ្ញុំឃើញលោកមិនបាច់អរគុណទេការងារទាំងអស់ហ្នឹងគឺជាការងារពួកខ្ញុំយ៉ាងណាក៏ខ្ញុំនៅតែអរគុណដដែលហ្នឹងហើយចុះឯណាចិត្តាពួកខ្ញុំសង្ឃឹមថាខាងច្បាប់នឹងផ្ដល់ឱកាសឲ្យនាងជាលើកទី2ខ្ញុំអរគុណពួកលោកចាសូមអរគុណពួកគួយឈ្មោះច្រើនណាចាដឹកបាយCIT កត់កំពុពីបំបែករឿងក្តីស៊ូទាំងយប់ទាំងថ្ងៃទូហេតុការអ្វីគេចមិនរួចឡើយយើងមិនដែលចុះចាញ់យើងនៅតែហានខ្លាយើងតាំងចិត្តបដញ្ញាយើងប្រាថ្នាចាប់ឧក្រិដ្ឋជនគួរយើងជា CIT